ែនជាអ្នកបម្រើអីទេឋានៈពិតប្រាកដនាងគឺជានាយកឆ្នៃប្រឌិតក្នុងក្រុមហ៊ុនឃោសនាមួយចង់បកស្រាយប្រាប់អ្នកទាំងអស់គ្នាបន្តិចទីដែលនាងខ្លាញ់បន្លំចូលក្នុងកម្មវិធីនេះតើមានគោលបំណងអីគ្រប់គ្នាត្រូវការពាក្យបកស្រាយត្រូវទីនិយាយការពិនកុំប្រឌិតរឿងឲ្យសោះអ្នកនៅទីនេះមិនងាយស្រួលបោកទេមែនខ្ញុំជានាយកឆ្នៃប្រឌិតក្នុងក្រុមហ៊ុនខុសស្នាប៉ាន់ឈឹងខ្ញុំត្រកោឈិនប្រជាអត្រាឈិនឈ្មោះ A71ក្រុមហ៊ុនដែលរៀបចំកម្មវិធីខូបកំណត់ក្នុងថ្ងៃនេះជាដៃគូសហការជាមួយក្រុមហ៊ុនប៉ាន់ឈឹងពួកខ្ញុំអ្នកដែលត្រូវមកធ្វើការនៅថ្ងៃនេះព្រោះតែគេត្រូវឈើចូលមន្ទីរពេទ្យអាយខ្ញុំក៏ធ្លាប់ទទួលបានលិខិតបញ្ជាក់បញ្ចប់ថ្នាក់បណ្ដុះបណ្ដាលផ្នែកបម្រើកម្មវិធីដែរដូច្នេះត្រូវគេហៅមកចំនួនភ្លាមៗតាចម្លៃមួយនេះពេញចិត្តដែរទីគ្រប់គ្នាមានសំណួរអីទៀតទីសុំទោសនាងទៅធ្វើការនាងចុះអញ្ចឹងខ្ញុំទៅសិនហើយនាងមានមារីមួយណាដែលដោះចេញកោសិកាចេះគោរពយកស្នាដៃខ្ញុំបន្លំធ្វើជារបស់ខ្លួនឆេះខ្ញុំក៏ស្វឹងដែរចិត្តចែងខ្លួនឯងចុះទៀនឈៀក្មេងស្រីមិញនេះគឺក្មេងស្រីបែបនឹងទុកថាក្មេងស្រីដែរកាចមើលតែតោញីអញ្ចឹងប៉ុន្តែមិញនាងជួយជ្រៀងខ្ញុំខ្ញុំគោរពនាងជាកូនប្រុសចុះត្រូវហើយមិញនេះនាងរំលឹកដល់ក្រុមហ៊ុនឃោសនាប៉ាន់ឈុងត្រូវហើយប៉ាន់ស៊ុងក្រែងជាក្រុមហ៊ុនឃោសនាដែលអញ្ជើញមកចូលរួមប្រកួតស្នាដៃមែនទេខ្ញុំត្រូវពួកគេសិនឈិនអ៊ីសំពេលតែសំទោសលោកតាលោកមានកាយដែរបាញ់មិញបើមានកំហុសឆ្គងត្រង់ណាខ្ញុំសូមទោសផងតាលោកខាងណែគឺគេជាមករួមការងារខ្ញុំអូនេះជាឈឺថ្ងៃនេះសំទោសផងធ្វើឲ្យលោកលំបាកហើយខ្ញុំសំទោសលោកត្រង់នេះចាស់ខ្ញុំគ្មានន័យបែបនេះទេដែលខ្ញុំមកគឺចង់និយាយជាមួយនាងមួយម៉ាត់ខ្ញុំសង្ឃឹមថាស្នាដៃថតឃោសនាលើកនេះមានក្រុមហ៊ុនអ្នកនាងចូលរួមដែរប៉ិតមែននេះអើក៏ដូចជាជាក់លើពួកខ្ញុំនឹងផ្តល់ឱកាសឲ្យពួកខ្ញុំទឹកចិត្តចាស់ពួកខ្ញុំនឹងប្រឹងអស់ពីលទ្ធភាពអញ្ចឹងថ្ងៃក្រោយពួកយើងណាត់ពេលពិភាក្សាគ្នាទៅអញ្ចឹងពួកខ្ញុំទៅហើយឈិនអ៊ីមានការអីទៀតមែនទីនាងច្រៀងបានពីរោះណាស់អរគុណវ៉ះណ៎នាងនិយាយអីបន្តិចទៅបានទេឡើងឡានភ្លាមធ្វើមុខស្អុយភ្លាមខ្ញុំធ្វើឲ្យនាងມັນខ្លាចមានគោបច្ចេកជាព្រះតែខ្លាចមានមិត្តរួមក្រុមជាជ្រូកខ្ញុំគិតថាថ្ងៃនេះទុកថាខ្ញុំយល់ពីអត្តន័យនេះហើយអូខ្ញុំយល់ហើយនាងថាមានមិត្តរួមក្រុមជាជ្រូកសំដៅលើខ្ញុំមែនទេថាទៅខ្ញុំល្ងងត្រង់ណាណែមិនដឹងខ្លួនទៀតអី
អបាញ់មិញពេលតកោឈូននោះដែរចូលមកលោកស្ទុះកាត់មកខ្ញុំធ្វើអីខ្ញុំខ្លាចគេមកធ្វើនាងយ៉ាងម៉េចខ្លាចគេហក់មកវាខ្ញុំមែនទេវាគ្នាគេមិនមែនជាដៃគូខ្ញុំទេរឿងនេះនាងជាអ្នកបង្កឡើងមុនបើនាងមិនជ្រៀងឲ្យគេចាប់អារម្មណ៍ទេពេលនេះគេក៏គ្មានរឿងអ្វីដែរខ្ញុំថាលោកជ្រូកហើយនៅមិនទទួលស្គាល់ទៀតស្មានថានៅសុកសុកខ្ញុំផ្លើទៅជ្រៀងឲ្យគេចាប់បានមែនទេគឺខ្ញុំមានចេតនាខ្ញុំចង់ឲ្យគេចាប់អារម្មណ៍ក្រុមហ៊ុនពួកយើងមើលទេពេលខ្ញុំលើកពីឈ្មោះក្រុមហ៊ុនពួកយើងគឺដូចជាខុសស្នាអញ្ចឹងថាមិនបានក្នុងចំណោមអ្នកទាំងនោះអាចនឹងមានអតិថិជនពួកយើងដែរអញ្ចឹងទោះថាខ្ញុំមើលស្រាលនាងពេកហើយលោកណាកំហោះមិននៅត្រង់មើលស្រាលខ្ញុំទេតែគឺធ្វើការមិនប្រើខួរក្បាលបានខ្ញុំចុះចាញ់ហើយខ្ញុំចុះចាញ់ហើយសរុបមកខ្ញុំមិនដែរនិយាយឈ្នះនាងទេស៊ីយ៉ានីងដឹងថាខ្ញុំសង្វឹងហើយនៅបើកយូរយ៉ាងនេះទៀតហេតុអីក៏មិនទាន់ដល់ហ៎ពួកជើងដល់ហើយធានឈីហើយអ្នកណាទាញខ្ញុំអើយអាឡូអ្នកជួយថាំងបានខ្ញុំដឹងហើយអឺសុំទោសអឺអរគុណអ្នកផ្ដល់ឱកាសខ្ញុំអឺប៉ុន្តែពេលប្រថុយញ៉ាច់ពេកពេលនេះខ្ញុំមានការបន្ទាន់ត្រូវចាត់ចែងលោកអាចផ្ដល់ឱកាសយុវជនផ្សេងទៀតទៅភាសាបរទេសពួកគេក្រាន់បើដែរតាខ្ញុំជឿជាក់ថាពួកគេប្រកាសចាយធ្វើបានល្អលើកក្រោយខ្ញុំនឹងជួយព្រមជាមួយលោកជាមិនខានអសុំទោសផងណាយើងនាងឯងលុយណាអរគុណជួយថាំងជម្រាបលាបាយបាយអឺអេអេបងធ្វើស្អីបែបនេះគ្រោះថ្នាក់ណាស់ម៉ាម៉ាម៉ាដាក់ជើងចុះទៅមិនចាំបាច់បារម្ភទេគឺបងអង្គុយយូរពេកទើបចង់ក្រោកធ្វើចលនាខ្លះនឹងណាអើយមិនអើខ្ញុំបារម្ភយ៉ាងម៉េចអញ្ចឹងខ្ញុំថាពួកយើងទៅព្យាបាលនៅពេទ្យក្រៅប្រទេសទៅការព្យាបាលនៅទីនោះគួរតែល្អជាងគុំស្ដាប់ពួកគេអីជំងឺរបស់បងជាបញ្ហាលំបាកទូទាំងពិភពលោកទៅហើយទៅណាមកណាក៏ព្យាបាលមិនជាដែរបងសុខចិត្តនៅទីនេះជួយសៀវឈីចាត់ចែងក្រុមហ៊ុនល្អជាងណាមានអ្វីអាចជួយគេបានពេលដែលបងស្លាប់ទៅបងក៏មានមុខទៅជួបនឹងដូនតាតកោឈូដែរអូនខំមិនទៀមខ្លួនមករៀបការជាមួយនឹងបងយ៉ាងណាបងត្រូវតែធ្វើតាមម្ដាំចុងក្រោយបងថ្លៃឲ្យបានដែរណាហើយនិយាយដល់ចំណុចនេះខ្ញុំពិតជាចង់រកដៃគូដ៏ស័ក្តិសមឲ្យស៊ីឈីណាចង់ឲ្យមានមនុស្សម្នាក់មើលថែគេអាចគ្រប់គ្រងគេកុំឲ្យគេធ្វើអ្វីតាមតែចិត្តដូចសប្តាហ៍ថ្ងៃនេះមានអ្នកដែលស័ក្តិសមទេបងមិនឃើញថាខ្ញុំកំពុងតែរកគូសកលឲ្យគេទេឃើញតែពិបាកអូនកុំឃើញគេនិយាយលេងសើចសប្បាយជាមួយនឹងក្មេងស្រីម្នាក់នោះការពិតគេមិនមែនពេញចិត្តទេបងគិតថាគេមានរឿងនៅក្នុងចិត្តរឿងអីទៅបងដូចជាមានអារម្មណ៍មួយយ៉ាងថាទេ
ីនេះល្អគ្រប់យ៉ាងគ្រាន់តែឆ្ងាយពីក្រុងបន្តិចពេលយប់ទៅមិនទាន់រត់ភ្លើងជើងចុងក្រោយទេអ្នកដែលមានឡានក៏ទៅផ្លូវខុសគ្នាមិនអាចជូនបងទៅបានទេដូច្នេះបងគេងទីនេះទៅអាចរំខានឯងដែរទេមិនសមទេដែរមិនអីទេផ្ទះខ្ញុំមានបន្ទប់សម្រាប់ភ្ញៀវខ្ញុំថាមិនបាច់ពិបាកទេក្រែឯងធំយ៉ាងនេះពួកយើងគេងពិជ្រៀតគ្នាទៅមិននឹងអាចទៅខ្ញុំមិនដែរគេងក្រែរួមជាមួយអ្នកណាទេអោះឯងជាប្រនាងតាំងតែពីតូចមិនដែរស្គាល់រសជាតិគេងក្រែប្រជ្រៀតគ្នាទេតើបងធ្លាប់មែនទេអោះអត់ទេលក្ខខណ្ឌគ្រួសារខ្ញុំក្រាន់បែតើប៉ាម៉ាក់បងធ្វើការអីដែរប៉ាខ្ញុំប៉ាខ្ញុំធ្វើការនៅមន្ទីរស្រាវជ្រាវការប៉ិនគ្រួសារបងក៏ជាអ្នកចេះដឹងដែរពូមិត្តភក្តិខ្ញុំក៏ធ្វើការនៅទីនោះដែរចុះប៉ាបងស្រីធ្វើការស្រាវជ្រាវផ្នែកអីដែរប៉ាខ្ញុំមិនមែនបុគ្គលិកស្រាវជ្រាវទេគាត់ជាបុគ្គលិកផ្នែករដ្ឋបាលអូការប៉ិនប៉ាបងស្រីជាអ្នកដឹកនាំអញ្ចឹងបានហើយបានហើយឈប់និយាយរឿងខ្ញុំទៅមកអំបញ្ញមិញឯងថាតាំងពីតូចដល់ធំឯងគេងក្រែតែម្នាក់ឯងទីចុះថ្ងៃក្រោយអត់រៀបការទេឯងវាមិនដូចគ្នាទេខ្ញុំអាចគេងកាយដៃមនុស្សដែលខ្ញុំស្រឡាញ់ដល់មេឃភ្លឺចុះមនុស្សនោះបង្ហាញខ្លួនហើយឬនៃគាត់តែបង្ហាញខ្លួនហើយប៉ុន្តែខ្ញុំមិនសូវប្រកបទេគេចេះលេងព្យ៉ាណូត្រូវទេមិនបានជាបងដឹងឯងស្រឡាញ់គេប៉ុន្តែខ្ញុំមិនដឹងចិត្តគេអញ្ចឹងឯងត្រូវរកឱកាសស្ទាបស្ទង់ចិត្តគេហើយស្នេហាតោះតែខ្លះហានបង្ហាញចេញទៅអាចយកបានបងស្រីបងស្លាយបងប្រុសខ្ញុំដែរមែនទេបងចិត្តល្អបែបនេះបើបានធ្វើបងថ្លៃខ្ញុំពិតជាល្អណាស់ខ្ញុំគ្មានគុណសម្បត្តិទេបងត្រូវតែសាកមើលហើយមិញបងឲ្យខ្ញុំខ្លះហានបង្ហាញចេញនោះអីបានខ្ញុំនឹងបញ្ចេញភាពខ្លះហានឯងត្រូវជួយខ្ញុំគ្មានបញ្ហាទេម៉ាត់ណាម៉ាត់នឹងពួកគាត់ជាបងប្អូនល្អពួកយើងជាសម្លាញ់ល្អនឹងគ្នាត្រូវតែសម្រាញ់ហើយកុំយល់ចុះយល់ឡើងមើលឈឺក្បាលណាណែណែសេឈីអង្គុយចុះសិនមកអង្គុយចុះមកនេះជាបន្ទប់ទទួលភ្ញៀវឯងស្វងលេងដឹងខ្យល់ហើយហេតុអីក៏ផឹកច្រើននៅថ្នាក់នេះផឹកច្រើនឯណាគួយខាងមែនខ្ញុំទៅចាក់ទឹកមុំមកហើយណាឈប់សិនខ្ញុំយកទឹកតែអត់យកទឹកខ្មុំតែស្អីក្រៃស្វងផឹកទឹកតែអាចខូចតម្រងនោះអើយมันខ្វល់ទេផឹកតែមិនសាបស្រាទឹកខ្មុំផឹកតែឈប់រវល់នឹងឯងហើយស៊ីយ៉ាងនិងឯងចង់ទៅណាអើឯងហើយអើយយកទូរស័ព្ទទៅទុកត្រង់នោះធ្វើអីឯងហេតុអីក៏មិនទទួលណាស៊ីយ៉ាងនិងស៊ីអូយស៊ីយ៉ាងនិងអើឯងទៅណាអើយអញទៅណាយូម្លេះទៅជួយរបស់ឯង
របស់របស់អីខាងក្រោយអញជារបស់អីហេកុំចាសាពេកណែស្អីអញសន្យាខ្ញុំធ្វើរឿងមួយសិនគេថ្ងៃក្រោយហាមផឹកច្រើនអញ្ចឹងណាបានថ្ងៃក្រោយស្រាក៏លេងផឹកសុំឲ្យខ្លួនឯងក៏មិនជឿដែរមិនខ្វល់ទេឆាប់ឲ្យមកទឹកពេញប៉ងល្អអឺអឺអឺខឹងមកណែអាយ៉ាកុំខឹងអីអញក៏ដឹងថាមីងខ្ញុំបែបនោះប្រើប្រាស់ពិធីខូបកំណត់ប្អូនស្រីខ្ញុំហើយនារីជាច្រើនមកឲ្យខ្ញុំមើលក្នុងពិធីខ្ញុំមិនអាចប្រកែកបានខ្ញុំមានតែត្រូវផឹកជាមួយពួកនាងម្នាក់មកកៅទៅខ្ញុំស្មានថាខ្ញុំប្រកែកផឹកមិនដឹងថាខ្លាចជាបែបនេះទេឯងក៏ដឹងខ្ញុំធ្វើបែបនេះគឺដើម្បីឲ្យមីងខ្ញុំស្ងប់ចិត្តម្យ៉ាងទៀតធ្វើឲ្យស្រីស្រីទាំងនោះគិតថាខ្ញុំជាព្រាននារីបែបនេះថ្ងៃក្រោយពួកនាងលែងរំខានខ្ញុំខ្ញុំធ្វើបែបនេះសត្វតែដើម្បីសត្វតែដើម្បីឯងទៀតជាសំទោខ្ញុំមិនគួរមិនទួឯងចឹងទេឯងក៏ដឹងថាខ្ញុំធ្វើនេះគឺចង់ឯងល្អទេឯងក៏មិនចឹងបានដែរទេមិនចឹងទេខ្ញុំប្រកាសជាខូចចិត្តជាមិនខានដូច្នេះអញអត់ជាស្រ័យឲ្យខ្ញុំហើយហ៎លែងខាងហើយការពុតកាយធ្វើពុតទេយ៉ាងម៉េចបច្ចេកទេសសម្ដែងខ្ញុំអាចបានរង្វាន់អូស្ការទេគេបោកខ្ញុំផងហ៎ចាំមើលខ្ញុំខ្ញុំផងហ៎ចាំមើលទៅចាំមើលហ៊ីបហបទៀតខ្ញុំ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 ចង់ក្អួតជប់លេងទៅខ្ញុំចង់ក្អួតហើយសំបោជប់លេងទៅចង់ក្អួតហេបានហើយចង់ក្អួតឯងចង់ក្អួតមកមែនទេណែងើមាញ់នេះនៅណាទេរកឯងគឺនៅជួរថាំងនៅឆាណែលពួកខ្ញុំយប់ហើយគេទេមកឯងធ្វើអីគេចង់ណាត់ឯងហ៎មែនហើយគេចង់រកពិធីរកស្រីស្អាតនៅប៉ុស្តិ៍ទូរទស្សន៍មកចាប់គូជាមួយខ្ញុំរៀបចំការផ្សាយព័ត៌មាននៃកិច្ចប្រជុំកម្ពុជាហិរញ្ញវត្ថុប្រចាំឆ្នាំអញ្ចឹងល្អហើយតារាល្បីបែបនេះឯងនឹងបានឡើង level មួយថ្នាក់ទៀតខ្ញុំបដិសេធហើយហេតុអីទៅហេតុអីព្រោះព្រឹកឡើងខ្ញុំត្រូវហោះទៅសិនដិនតែពេលនេះឯងនៅស្វឹងមិនដឹងអីបែបនេះអាចខ្ញុំហត់ទៅយ៉ាងម៉េចបានទៅខ្ញុំទៀតហើយអ្វីក៏ខ្ញុំធ្វើមិនបានល្អចេះតែធ្វើឲ្យឯងបារម្ភពេលនេះធ្វើឲ្យឯងបាត់បង់ឱកាសល្អទៀតបែបនេះខ្ញុំមិននឹងគប់បីនឹងឯងទៅ
លុយមិនអាចទិញភាពរីករាយបានទេកុំគិតច្រើនអីបានទេលើកនេះខ្ញុំត្រូវតែមើលឯងលើឆាកនោះឲ្យបានឯងទេឥឡូវនេះទៅប្រាប់ពួកគេថារឿងរបស់ឯងចាត់ចែងរួចហើយឲ្យគេកក់សម្បត្តិយន្តហោះឲ្យឯងព្រឹកស្អែកហត់ទៅសិនចិនបានហើយបានហើយខ្ញុំបានបរិស័ទនឹងគេរួចទៅហើយរឿងនេះឲ្យវាចប់ត្រឹមនឹងចោះងុយបានទេស្ដាប់សម្លេងខ្ញុំទៅខ្ញុំទៅចាក់ទឹកឃ្មុំឲ្យឯងសិនបានទេសិនយ៉ាងនិងឯងបានទឹកឃ្មុំមកពីណាហេសិនយ៉ាងនិងអេនាយុទ្ធថាងសុំទោសផងខ្ញុំមិនគួរធ្វើឲ្យអ្នកដឹកនាំមានបញ្ហាទេធ្វើឲ្យលោកពិបាករកមនុស្សមកជំនួសខ្ញុំទៀតពេលនេះខ្ញុំបានចាត់ចែងរឿងខាងខ្ញុំរួចរាល់ហើយព្រឹកស្អែកខ្ញុំអាចហត់ទៅសិនចិនបានស្ដាប់ការណែនាំពីលោកស៊ិនយ៉ាងនិងអូលឿនម្លេះហេស៊ិនយ៉ាងនិងទូរស័ព្ទរោហើយហាមិនក៏មិនទទួលទូរស័ព្ទរោមព្រមទទួលទិញមកធ្វើអីបោះចោលទៅឆាប់ឡើងដាច់ឥឡូវហើយទទួលទៅអឡូនីជួយថាងបាទខ្ញុំមិនតន់ចេញទេហាលោកក៏សមត្ថជនហោរួចហើយលោកផ្ញើជើងហោះហើមកខ្ញុំហើយបាទខ្ញុំដឹងហើយជប់គ្នានៅសិនដិនប៉ុណ្ណឹងសិនចុះណាហេតុអីក៏នឹងជួបថាងដឹងថាខ្ញុំត្រូវតែទៅបានមែនហើយចម្លែកណាស់អញសួរខ្ញុំខ្ញុំសួរណាណាស៊ីនយ៉ាងនិងការពុតឯងចង់ទៅណាស់ត្រូវទេប្រកបណាអញ្ចឹងមិនក៏មិនឆាប់ទៅរៀបចំអីវ៉ាន់ទៅតើខ្ញុំជួយណែឈប់សិនឈប់សិនឯងស្វឹងបែបនេះទៅជួយរៀបចំអីវ៉ាន់ឲ្យខ្ញុំបានចំណេញទៅចាំតែរៀបរញ៉ៃទៀតអង្គុយស្ងៀមទៅខ្ញុំជួយខ្ញុំធ្វើខ្លួនឯងបានខ្ញុំជួយអើយខ្ញុំធ្វើខ្លួនឯងបានខ្ញុំអាចជួយឯងបានណាខ្ញុំទៅរៀបចំអីវ៉ាន់ណាធិនជាអឺអកូនណៃហ៎ស្អីគេហ៎ហ៎មិនអីទេឈីឈីសំណងរឿងក្រុមហ៊ុនឃោសនាទាំងអស់ព្រៀនចេញមករឿងនេះខ្ញុំប្រងបញ្ជូនទៅមិនបាច់ទេឲ្យមកខ្ញុំយកទៅអូលូណាកាន់តែស្អាតទៅហើយទេវបុត្រជិះសេះសរប្រហែលជាជិតមកដល់ហើយថាមិនបានបានមកដល់ហើយនេះនាងទៅរំខានបន្ទប់នយោទៀតហើយក្តៅខ្លួនណែប្រហែលអង្សាប្រហែលអង្សាតែមួយម៉ែធម្មតារបស់កម្ដៅមិនឃើញទេសរុបមកគឺកម្រិតដែលអាចធ្វើឲ្យខួរក្បាលខូចបានអេ
មកតិចតិចបានហើយពួកឯងហ៊ានប៉ះពាល់បិសាចឆ្អឹងសអីសំវោចាប្រាពីឲ្យសំជានេះបានទេដូចនាងសំនឹងឈ្មោះបិសាចឆ្អឹងសទេហើយយ៉ាខ្ញុំថាឈីឈីចង់សម្ដៅលើប្រុសម្នាក់ដែលសិនអ៊ូខុងតាមវិញនៅតាមផ្លូវនោះហើយឈីវៃគេចូលចិត្តដេញតាមស៊ីសាច់ທາງជេងណាបានអញ្ចឹងនាយកឈូជាທາງជេងរបស់នាងមែនទេនាយកឈូនេះជាឯកសារឆ្នៃប្រឌិតរបស់ក្រុមហ៊ុនខូស្នានីមួយៗនាងបានមើលហើយនៅមានមួយណាល្អឥតខ្ចោះទេល្អឥតខ្ចោះគឺគ្មានទេប៉ុន្តែមានពីរក្រុមហ៊ុនទុកថាក្រាន់បែខ្ញុំដាក់នៅចុងក្រោយគេហើយព្រោះខ្ញុំខ្លាចលោកមើលពីក្រុមហ៊ុននោះហើយនឹងមើលក្រុមហ៊ុនផ្សេងលែងចូលភ្នែងល្អណាស់ធ្វើការត្រូវតែបែបនេះត្រូវប្រាទាំងចិត្តប្រាទាំងខួរក្បាលអរគុណនាយកឈឹងទៅធ្វើការចុះលូណានាយកឈឹងមានការអីទេអសនាងថ្ងៃនេះស្អាតណាស់ពិតមែនណាបងសៀឈីកំពុងគូអីមិនទាន់គូរួចទេបន្តិចទៀតចាំមើលបងកំពុងគូអីឲ្យខ្ញុំមើលផងមើលចាំមកផ្លេតទៅមិនទាន់គូហើយទេហើយយ៉ាបងសៀឈីមើលចុះអាចដែលបងជូនខ្ញុំជូនជាខ្ញុំដែលកាត់ហាងខាងមួយឃើញហើយក៏ស្រឡាញ់ទោះថ្លៃបន្តិចប៉ុន្តែខ្ញុំយល់ថាបាររបស់គេមានគុណភាពល្អគឺសមតម្លៃហើយរសនិយមក្រាន់បាអរគុណនាយកឈឹងនាងទៅធ្វើការចុះសមត្ថភាពកុហកក៏មិនអន់ដែរបងស្រីបងចូលចិត្តបងប្រុសខ្ញុំដែរត្រូវទេបងចិត្តល្អបែបនេះបើបានមកធ្វើបងថ្លៃខ្ញុំល្អណាស់លូណាហាត់អីខាងនេះមានតែ8ច្បាប់ចុះប៉ាន់សុងលូណានាយកឈូសួរឯងនាយកឈូមានការអីខ្ញុំសួរថាហាត់អីមានតែ8ច្បាប់ចុះក្រុមហ៊ុនឃោសនាប៉ាន់សុងអេក្រែងនៅក្នុងនេះនៅក្នុងនេះអស់ហើយក្រែងនិយាយគ្នាហើយថាទទួលឯកសារត្រឹមម៉ោង12យប់មិញបើអត់មានអ្នកផ្ញើមែលមកទុកថាបបងការប្រកួតហើយពួកគេប្រហែលជាគ្មានភាពក្លាហានប្រកួតហើយព្រោះខ្លាចចាញ់គេតាមខ្ញុំមើលក្នុងនេះក៏មានក្រុមហ៊ុនឃោសនាពីរក្រាន់បាយឈប់សិនមិនត្រូវទេពួកគេចំណាយចិត្តថ្លើមបន្តិចទេដើម្បីបានឱកាសមួយនេះមិននឹងអាចថាបបងក៏បបងទៅខ្ញុំទេទៅសួរគេសិននាយកឈឹងមិនបាច់ទេទៅទេហាត់អីអាព្រោះបានលោកទេទៅពួកគេក្រុមហ៊ុនផ្សេងទៀតនឹងយល់ថាលោកអយុត្តិធម៌លោកមានចិត្តលំអៀងអញ្ចឹងនាងថានទៅមើលខ្ញុំគួរធ្វើយ៉ាងម៉េចចាំខ្ញុំទូរលេខទៅសួរពួកគេបែបនេះទៅផ្លូវការបន្តិចបានធ្វើតាមនាងនិយាយចុះឆាប់ទៅធ្វើការទៅចាំមើលថានាងចាត់ចែងយ៉ាងម៉េចឯងថានាងមានគំនុំអីជាមួយក្រុមហ៊ុននោះទេគេនិយាយអីគេឯងមិនដឹងស្អីទេមិនមែនរឿងឯងទេកុំចិត្តណាស់ហើយមកដល់ដោយសុវត្ថិភាពចាប់ដើមការងារហើយនឹកណាស់
យ៉ាងម៉េចពួកគេពិតជាផ្ញើមកមែនប៉ុន្តែប្រហែលជាដាក់ឈ្មោះឯកសារមន្ត្រីទៅត្រូវកុំព្យូទ័រទុកថាអ៊ីមែលខូចខ្ញុំព្រិនមកហើយនៅទីនេះលីលីមិនបានជានឹងនៅទីនេះពួកគេមកចោលនឹងមកចូលរួមបានខ្ញុំប្រាប់ថាខ្ញុំជាភ្ញៀវកិត្តិយសក្នុងកម្មវិធីបងពួកគេក៏ឲ្យខ្ញុំចូលមកប្រាប់តាមត្រង់មកពួកគេមិនអាចខ្វះទំនួលខុសត្រូវបែបនឹងបានទេបានខ្ញុំទទួលស្គាល់ខ្ញុំសុខបានពួកគេបារីថ្លៃម្នាក់មួយចិញ្ចឹមមានលុយធ្វើតាមចិត្តត្រូវទេក៏មិនគ្រប់រឿងដែរពួកគេដឹងថាបងមានលេខសម្ងាត់ផ្ទាល់ខ្លួននិងលេខសម្ងាត់ការងារលេខសម្ងាត់ផ្ទាល់ខ្លួនអ្នកដឹងមានតែនេះដូច្នេះខ្ញុំអាចឆ្លើយត្រូវបញ្ជាក់ថាពួកយើងចិត្តដិតគ្នាណាដូច្នេះនាងរកខ្ញុំមានកាយទេបងយើងនីងចាំនិយាយក្នុងឡានល្អទេតទៅអ្នកនាងខ្ញុំនិយាយជាមួយអ្នកនាងយូរមកហើយខ្ញុំមិនអាចឲ្យអ្នកនាងឡើងទៅបានទេឲ្យខ្ញុំឡើងទៅខ្ញុំសុំវល់គុំនាំការលបដល់ខ្ញុំអីទីនេះមានច្បាប់វិន័យតឹងរឹងណាស់បើខ្ញុំឲ្យអ្នកនាងឡើងទៅខ្ញុំបាត់បង់ឆ្នាំងបាយមិនខានទេអេលោកគ្រូស៊ីនលោកគ្រូស៊ីនអ្នកនាងខាងនេះសុំឡើងទៅជួបលោកយូរណាស់មកហើយតែនាងគ្មានលេខតាក់ទងជាមួយលោកទើបខ្ញុំមិនហ៊ានឲ្យនាងឡើងទៅដូច្នេះហើយសុំលោកណាសុំទោះរុកខ្ញុំមែនទេលោកគ្រូស៊ីនអ្នកចាំខ្ញុំបានទេខ្ញុំគឺលីងតានៅសមុទ្រកាលពីថ្ងៃមុនលោកបានជួយជីវិតកូនប្រុសខ្ញុំខ្ញុំអរគុណលោកជាពិសេសអញ្ចឹងឯងនេះជានាមរបស់បានខ្ញុំថាកែពួកខ្ញុំចង់តាក់ទងលោកនិយាយរឿងកម្មវិធីអឺសាយអ្នកនាងទៅរកខ្ញុំនៅស្ថានីយ៍ទូរទស្សន៍តើខ្ញុំផត់មកធ្វើការហើយប៉ុន្តែខ្ញុំពិតជាមិនគប់បីម៉ែឯងគាត់ប្រាប់ច្បាស់ហើយថានេះជាពេលវេលាផ្ទាល់ខ្លួនគាត់ម្យ៉ាងទៀតពួកខ្ញុំណាត់គ្នាទៅញ៉ាំបាយល្ងាចនាងមិនមែនចង់តែញ៉ាំជាមួយទេអេបានមែនទេទុកថាខ្ញុំអញ្ជើញចេញម៉េចក៏នាងជាមនុស្សបែបនេះអឺលីលីលីអញ្ចឹងទៅពួកយើងអញ្ជើញនាងម្នាក់នេះញ៉ាំបាយល្ងាចទៅយកយ៉ាងម៉េចដែរពួកយើងហ៎ជាមួយគ្នាល្អណែឡើងឡានមកអរគុណតាហើយលូណាពួកខ្ញុំតែមុនហើយណាមុននឹងតែកុំភ្លេចបិទម៉ាស៊ីនត្រជាក់ផងមិនចឹងត្រូវនយោឈូស្ដីឲ្យហើយខ្ញុំដឹងហើយឆាប់ទៅចុះបាយបាយបាយអេមិនទៅទេអេជប់បន្តិចមានណាស់មិនអាចទៅបានទេអញ្ចឹងខ្ញុំទៅហើយបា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 យផ្នែកទីផ្សាររបស់ True Man Lee Jin អញ្ចឹងនិយាយខ្ញុំរកឈីឈីនាងមិននៅទេទៅផ្ទះហើយតែទៅទូរស័ព្ទដៃនាងទៅនាងគឺលូណាមែនទេមែនលោកជាអ្នកណាខ្ញុំនាយកហ្វាងនៅក្រុមហ៊ុនឃោសនាយ៉ាងគាត់លីលីនាងធ្លាប់មកទីនេះប្រកាសជាបានដឹងមហូបឆាញ់នៅទីនេះហើយអញ្ចឹងគ្រប់មហូបគឺប្រគល់ឲ្យនាងចាំមានបញ្ហាទេឲ្យវ៉ាញ់ដែលល្អបំផុតនៅទីនេះមក10មកអេសុំទោះលីលីខ្ញុំបើកឡានមិនអាចផឹកបានទេអូបានអញ្ចឹងឲ្យតែមកប៉ាន់មកទីនេះមានតែផូអឺឡុងជីងអ៊ូឡុងលាវអានជាភៀនជីផូអឺលាវអានគូភៀនចុះអញ្ចឹងសូមចាំតិចអរគុណហើយលាវ
វអានគូភៀនជាតែស្អីទៅវាជាតែល្បីឈ្មោះក្នុងចំណោមតែទាំង10ក្នុងប្រទេសចិនធ្លាប់ប្រើក្នុងរាជវាំងពេលនេះមានការតែតិចហើយពួកជើងសាទេលោករូស៊ីននាយកអ៊ីពួកខ្ញុំក៏ជាប្រិមិត្តលោកដែរគាត់ថាលោកជាអ្នកយល់ដឹងពីហេរញ្ញវត្ថុច្រើនជាងគេក្នុងចំណោមពិធីករព័ត៌មានឆានែលហេរញ្ញវត្ថុសាខ្ញុំពីហើយការពិតខ្ញុំមានចំណាប់អារម្មណ៍ផ្នែកហេរញ្ញវត្ថុណាស់បូករួមខ្ញុំរៀនផ្នែកហេរញ្ញវត្ថុស្រាប់ដូច្នេះទើបខ្ញុំយល់ច្រើនលោកនិយាយត្រង់មនុស្សត្រូវធ្វើរឿងដែលខ្លួនឯងចូលចិត្តនិងមានជំនាញទើបធ្វើបានល្អចំណុចនេះខ្ញុំដឹងច្បាស់ជាពិសេសតាំងពីចូលក្រុមហ៊ុនថ្មីនេះអាអញ្ចឹងពីមុនអ្នកនាងធ្វើការអ្នកណាដែរអាពីមុនខ្ញុំជានាយកផ្នែកទីផ្សាររបស់ក្រុមហ៊ុន Truman Lichin ហើយល្អណាស់ការប៉ិននាងជាជនក្បត់នៅផ្នែកទីផ្សារពួកខ្ញុំសោះលីលីខ្ញុំគិតថានាងយល់ច្រឡំហើយគ្រប់គ្នាសត្វតែគិតថាខ្ញុំក្បត់នឹងក្រុមហ៊ុនចាស់ចូលក្រុមហ៊ុនប្រកួតប្រជែងការពិតមិនមែនទេខ្ញុំបានទៅសហគ្រាសមួយផ្សេងទៀតនៅទីនោះមានផ្នែកទស្សនវដ្ដីខ្ញុំគ្រាន់តែទៅធ្វើផ្នែកដែលខ្ញុំចូលចិត្តប៉ុណ្ណឹងនេះជាការពិតណាស់ប្រកបណាស់នេះជាសម័យកាល network នាងបើកទូរស័ព្ទឆែកមើលទៅនឹងដឹងហើយបានខ្ញុំយល់ច្រឡំលើនាងចាំខ្ញុំលុបលាងទោសចាស់អត់ទៅលោកគ្រូសិនមែនទេអោះសួស្តីអឺខ្ញុំចូលចិត្តកម្មវិធីរបស់លោកគ្រូធ្វើជាពិធីករណាខ្ញុំជាប្រិយមិត្តកម្ពុជារបស់លោកគ្រូលោកគ្រូស៊ីនសំហត្ថលេខាមួយម៉ៅអូយសំហត្ថលេខាមួយសំហត្ថលេខាមួយសំហត្ថលេខាមួយសំចាំមកផ្លែសំទូនសំទូនសំទូនសំស្កាន់តិចទៅកុំឲ្យរំខានដល់ភ្ញៀវដទៃទៀតកំពុងទទួលទានអាហារពួកខ្ញុំចង់ឲ្យដល់និយាយប្រមាណម៉ាត់មិនបានទេអីពួកខ្ញុំក៏ជាភ្ញៀវដែរមែនហើយហួសហេតុពេកហើយពួកខ្ញុំក៏ញ៉ាំឲ្យលុយដែរគ្រប់គ្នាសិតតែចង់ថតរូបជាមួយនឹងលោកគ្រូស៊ីនមែនទេអញ្ចឹងគ្រប់គ្នាទៅបន្ថែមម្សៅក្រែមបន្តិចទៅបែបនឹងថតរូបចេញមកបានកាន់តែស្អាតមែនទេមែនហើយមែនហើយចាំថតរូបទៅបានស្អាតមែនហើយរាងយេលាំងចោលឈ្មោះ在這無盡的夜空哦讓合照提醒我你的笑容仍然在紧握回忆的手我总无法放开生怕不小心醒来、对吧没办法很累吧 Regret 吧迁就弥漫到心内想起位置总会少归想起来让人心我不放手，我不放手，告诉我这都还能挽救，让我们重新相拥。我不放手，绝不放手，难道爱变成了一种奢求？告诉。